ពុកម៉ែបងប្អូនទៅចាក់ទៅទឹកកកមកពុកម៉ែបងប្អូនវ៉ាវអើយចុះទឹកអត់ដល់5នាទីតានីមកញាត់ទៀតតានីពុកទៅចាក់ខ្លាំងតែយើងចូលដល់មានការប្រុងប្រយ័ត្នរៀងមានស្លាយល្អៗចឹងណាពុកម៉ែបងប្អូនបែបចាក់ខ្លាំងណាស់វ៉ាវចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំបានមកលេងនៅពេជ្រនិលជិះតាមបន្តិចទៀតដល់កំពង់សោមអញ្ចឹងណាក្រុងបរសៃនុហើយឥឡូវទឹកធ្លាក់លើភ្នំទឹកធ្លាក់នេះគេមកបាញ់ឡានដើម្បីលាងជំរះក្អែលដីដែលជាប់ឡានហើយសម្រាប់យើងធ្វើដំណើរចូលទីក្រុងអញ្ចឹងណាបងប្អូនឥឡូវនេះសកម្មភាពនាងខ្ញុំកំពុងតែឡើងនៅលើភ្នំដើម្បីទៅមើលទឹកជ្រោះនិងកន្លែងទីវត្តអារាមដ៏កំសត់មួយចាំតាមដានទស្សនាទាំងអស់គ្នាត្រៀមតាំងពីកៅអៅទៅមួយទឹកអញ្ចឹងរៀងវិចស្ពាយបន្តិចអើយធំដីល្អលពុកម៉ែបងប្អូនអើយដីភ្នំហ៎តែនាងខ្ញុំធ្លាប់មកទីនេះប្រហែលជា6-7ដងហើយបងប្អូនចាហើយមកនេះរៀងអលឹមឆាច់ទៀតអញ្ចឹងណាចឹងរៀងត្រជាក់ត្រជុំតែអត់ភ្លៀងខ្លាំងទេគ្រាន់តែលឹមសាច់បន្តិចតែអាចធ្វើដំណើរបានចាអូយយួរដូចជំលៀសអញ្ចឹងណាអត់តន់ជំនាន់ជំលៀសសង្គ្រាមឯងគ្រាន់តែវិចសំពាយចាតាមដានទស្សនាទាំងអស់គ្នាបងប្អូនគេនេះខ្ញុំធ្វើដំណើរមកជាមួយគ្រួសារប៉ាម៉ាក់បងប្អូនប្អូនប្រុសប្អូនស្រីនិងកូនស្រីពៅរបស់ខ្ញុំអើយបានមិនតិចទេពុកម៉ែបងប្អូនអើយរៀងនេះហើយទឹកធ្លាក់ពីភ្នំមកគេអ្នកនៅម្ដុំនេះគឺគេអត់តទឹកពីណាពីណីមកទេគេប្រើប្រាស់តាទឹកឡើងមកពីភ្នំរៀងបាន10ម៉ានថា20ម៉ែត្រចុះរៀងនេះហើយដងហៅញាប់តិចហើយតែសบายពុកម៉ែបងប្អូនអើយខ្ញុំឲ្យតែខ្ញុំរៀងអបសក់អីកាលពីមុនវិញខ្ញុំអាសាមកអូនចាត់ដួលកូនមានដួលណាកូនស្រីពៅខ្ញុំទឹមតា3ឆ្នាំកន្លះទេពុកម៉ែបងប្អូនតែចំណាប់ហើយខ្លាំងជាងម្ដាយទៀតថាម៉េចទៅចាំម៉ាក់ផងណែប្រយ័ត្នកូនណាយ៉ាត់ដួលកូនណា3ឆ្នាំកន្លះហើយចេះណាស់បងពុកម៉ែបងប្អូនអើយបកែគាត់មាំតន់ណាកាលពីខ្ញុំសម្រាលគាត់នឹងអត់គ្រប់ខែផងតែគាត់រឹងមាំហើយជាកូនសម្រាលដោយវះកាត់ចឹងតែគាត់មាំជាងខ្ញុំឆ្ងាយណាស់ប្រយ័ត្នប្រយែងកូនណាប្រយ័ត្នដួលអូយមកទៅឡើងភ្នំកូនចិត្តឡើងភ្នំអត់កូនអូនទៅចោលលើហើយអូនចាំអូយចាំបាក់ផង
cha bộ mai bông ôn bên đi nhưng nhom lá người chất đo ti tăng này ơi lá ban cua đại ta bộ mai bông ôn nữa ơi nước spin ơi plei bươn lươn ơi chua pi dương lang tan á các bạn đấy tay chất đo plei nước ai đo cặp bông sau mi chẳng á nhom lang chất đo ti tăng này hiện ở lâm tịch tịch bộ mai bông ôn nữa tay chạy xuống na bên nhom cả nhom mau ra đòn vinh trong khai đau đau và tay sẽ phải chặt vừa châu chặt là bạc phồng á đi tiết ơi nếu nhom nom phụ mẹ mong ôn từ mưa tập chùa hay mà đo ti tăng đi tạ tương chết Campuchia tương chết Khmer chơi vô chứ hơi đắp bẹ cái tà phồng đặt bông cha bộ mẹ bông ôn nên nhom nâng pa mẹ lang chụp đo ti tăng hơi ơi và 2 triệu 4 phàm ti tiết đó là bộ mẹ bông ôn một con phải pơi nhưng mà mình sầm nhẹ xong bây giờ mình tịnh mai bia sầm nhẹ chụp đập đo mà mình là tiên đai lục ta lục dây tơ ở chặt đo tiệt quạt khăn cái à đội nhom tỉ mẹ sẽ khăn nhom đau dư mai đây lần trong ốc trời hay chỉ lục cắt cái mà tao bàn hiện sạch trường muốn mau muốn hiện prey trường nắng á bộ mày bông ổn mày đai bài gió xô mày bộ mày bông ổn màu của mỗi bờ đòn ấy nè thọt mau cái hiện một ba và tay nhom mau xô mày trắng ở từ đào nhom trăng màu lên lùm hai rắm hai ơi mi tập chúa tiệt trăng mà chính cái cứ mi tập chúa tại tập chúa thông mê bộ mày bông ôn tập chúa tụi đai ô đinh lưu sẽ lấy snow tập đá bộ mày bông ôn một nơi non hiện thấy độc nu tập á tập đại hô chọt tới khóm xâm rạp bong để quạt lan thùng thông quạt liêng quạt bánh nhỏ nâng sẽ lấy tập chúa nên nắng bộ mày bông ôn cha con chặt đua con na đó là xong lục tai bộ mày bông ôn miền lục ta thụt đông quạt nơi lơ phnom quạt nơi tầm ăn ai nghe quạt miền chôn trà này đông phải chôn má này để chôn quạt hiện trở đai ấy quạt nơi tầm ăn ai hay ắt ơi ngay na của miền chứng hăm ơi chia bột bò sạch nơi khổm tới quạt tại chứng hăm tới bọn ban chăm chân tới như na ót có ót chân tới trong về bụi nhom máu mi chứng hăm tục ai quạt ai tục ai bọn tị tua chẳng nó bụng mẹ bông ổn lợi bạn đo tì tăng hay bụng mẹ bông ổn ơi hay ôn sấy nên nhom quạt bàn mà đói muốn nhom quạt chỉ mà tàu vì nè bay nè con quạt hay nó đây quạt á còn mà đói muốn nhom tăng mạo thằng thật hay tụi nhom chi lán mà hình dư đài vừa lại chụp tinh ấy chờ nó nó sẽ cái đặt từ vô tắc hô khục cả lại của tắc hô bị phnom á bộ mẹ bông ôn ơi mà phay buôn mau lên mà phay buôn mau cứ tắc hô ắt chụp thôi thòm chiết cho tập cát màu đòi giờ mình đặt smart đó là bộ mẹ bông ổn ăn còn nơi lên nó còn miệng đàm chê nổ bát sạt ơi tung chiết và bút sát na lại vào mà cùng hình cho bột sạc hello ôi có ốp cả chụp pa na bộ mai bông ôn ơi lòng chui pin prey tay một đón một ca chụp pa một chung
ពេញដីពេញអីនាងខ្ញុំមករត់ដល់ខ្ញុំចូលចិត្តណាឲ្យតែមានផ្កាចម្ប៉ាគឺនាងខ្ញុំបេះហើយផ្កាដែលនាងខ្ញុំចូលចិត្តជាងគេគឺផ្កាចម្ប៉ាដូចជាមានមកកាក់ទៀតនេះមកកាក់ព្រៃអូជ្រុះអស់ហើយមេឃភ្លៀងមកទុំជ្រុះអស់លីងស្លឹកផ្កាម្លិះផ្កាចម្ប៉ាកាលមុននាងខ្ញុំឡើងដល់លើបេះផ្កាចម្ប៉ាលើអស់ហើយជ្រុះរេលអស់ហើយហ្នឹងអើយនោះកន្លែងដូចជាម៉ាក់ធ្លាប់និយាយរឿងប្រវត្តិប្រអប់ប្រាប់ថាដូចជាមានជនជាតិចិនគាត់មកកសាងពហិនៅនឹងមិនដើម្បីកសាងធ្វើអីមិនខ្ញុំមិនសូវដឹងដែរពុកម៉ែបងប្អូនតែឲ្យតែខ្ញុំមកខ្ញុំបែបបន់នៅនឹងរហូតសុំសុខសប្បាយអីចឹងណាហួយហត់ខ្ញុំមកស្រឡឹងមើលតផ្កាចម្ប៉ាទេលើអស់ហើយអត់មានកំពុំអីមួយហ្នឹងរីកអស់ហើយហ្នឹងត្រូវទឹកភ្លៀងរីកឈុះស្គីជ្រុះរេលពេញដីតែក្អូបទៅលើហ្នឹងមានរូបសំណាកព្រះម៉ែគង់ស្អ៊ីមខ្ញុំឲ្យតាសាមកនាងខ្ញុំឡើងទៅបែបបន់នៅនឹងរហូតហ្នឹងបងអង្គគាត់សូមរៀបសុំជ័យចឹងណាបងម៉ែបងប្អូនចាកូនអូនរៀកចាកូនចាព្រះអង្គដើមរះព្រៅអូឈ្ងុយណាស់ឈ្ងុយខ្លាំងរះព្រៅធម្មជាតិរះព្រៅដីនៅលើភ្នំណាអត់ដូចទិញតាមផ្សារទេឈ្ងុយខ្លាំងមកវិញ ក្នុងហ្នឹងព្រះអង្គធុដងគាត់ត្រង់ទឹកពីភ្នំហើយទឹកឡើងថ្លាវង់ចែកម៉ែបងប្អូនអើយនិយាយទៅលើទឹកស្អាតនៅពេញទៀតមកកូនមើលធម្មជាតិលេងថ្លាដូចកញ្ចក់នេះអូយឲ្យនាងខ្ញុំមកមុជឯងមុជបច្ចាក់ដូចតកកណកូនអូយត្រង់ជើងទៀតអើយមកកូនស្រីនាងខ្ញុំជើងប្រឡាក់អត់បានទេអូនជន់ភក់ជន់ភក់អូយស្លេងទឹកជ្រោះខ្លាំងណាពុកម៉ែបងប្អូនអើយចាំតិចទៀតនេះខ្ញុំទៅជូនបងពុកម៉ែបងប្អូនទៅទស្សនាទឹកជ្រោះធម្មជាតិស្អាតខ្លាំងអូអំពើក្តាប់បេះឲ្យនាងខ្ញុំមកកាលមុននាងខ្ញុំបេះ17នោះទៅចាស់ឡងបថងឥឡូវអត់សូវមានខែនេះរៀងនៅស្ទើរច្រើនឲ្យនាងខ្ញុំមកបេះឯងថងធំជាតិចាពុកម៉ែបងប្អូនពេលនេះនាងខ្ញុំបានយកចង្ហាន់មានដូចជាដូងនំនែកតិចតួចយកមកថ្វាយនៅកន្លែងប្រម៉ែគង់ស្អ៊ីមដើម្បីសូមរៀបសុំជ័យទៅផ្ទះវិញអញ្ចឹងណាពុកម៉ែបងប្អូនទលាមទលាប់នាងខ្ញុំឲ្យទៅមកទីតំបន់ភ្នំនឹងមានកន្លែងគោរពសក្ការៈបូជានាងខ្ញុំមិនដែលរំលងទេគឺត្រូវតែមានរបស់តិចតួចដើម្បីយកមកសានថ្វាយជុំគ្រួសារអញ្ចឹងឲ្យតែនាងខ្ញុំមកពុកម៉ែបងប្អូនអីយចំហៀនរៀងធំហើយយ៉ាងទៅយើង
mau lừa ta sao hello bông ba bông ơi ôi mọi người lại rồi ôn ban sram mình đang ôn sắp từ lá thì đang tới lá bông ba bông ơi rồi ôn xôm po xôm chayแต่ nàng hôn ôn lăng lăng lừa món gì bay lừa món á bay này nè ăn lừa rồi ôn chào xôm dịp xôm chay tới tè vinh miền môn miền phiêu ở tràn ngày cũng sẽ sắp bay ôi tì thưa xa na cũng mai bông ôn nữa tê hiệp con trai trong cô xa ban mặt đa là và mai cũng sẽ lên nông pin nào hai là ban front này nông pin có đấy của đấy hai ôn còn lão một hạt đàn né này ở kiaคือตำรวจมองทำไรนะคือปลอดภัยมองเฮ้เฮ้โอนโอนโอนมูนเนิร์ดนั่งแล้วไปโอนตาน้ำได้ตาโอนตาตาโอนแหนงนี่มาอันนั้นคือน้ำแหนงem cắt đồ vài còn đã đây chứ anh tê vài lục ta lục ta này lục ta máy ta phải cắt đồ ngay tại sang má gót bán thêm máy cầm chai trao để rồi đầu miên còn mình một vai chào xâm điệp xâm chay xâm sọc sơ bài ở miền tây tây chôn châu tộc salon nâng rộng gì xong má bà mai con trai ba mà con thì lại thứ hai ok chơi miền lư miền trên nhà lang máy mai nó con trai này con chào một hai hai con có cho bạn nặng một hai lần nữa hai cái nó lên đi ô chụp đường o điện thêm mà mưa hang con mà là hai bông nhựa mưa ao chặt tròn cái bắt cồn khát mới này chà bụng mày bông ôn nè nhom mực chuột ơi rơm ấy cái hai ơi rơm rẹt nôm rơm prẹt nôm
ដែលមានដំណើរតគ្នាថាអើយរងចាំឲ្យទៅទិញអីដល់ពេលចាំ3 4ម៉ោងពាក់ជើងអត់ទាន់គ្រប់មិនហ្នឹងធំណាស់ពុកម៉ែបងប្អូនអើយនេះខ្ញុំតែបានឃើញអើយអាយុបាន30ជាងហើយតែបានឃើញធំណាស់ស្រុកឃើញទូចយើងនៅសាលារៀននេះឃើញទូចមកប៉ានេះតាមផ្ទះនេះបានមេដៃអើយធំណាស់លោកអើយអូយខ្លាចណាស់កូនអើយអូនខ្លាចអត់អូពីរពុកម៉ែបងប្អូនអើយពីរប៉ែកូនឲ្យញ៉ៃមើលនោះមួយនេះមួយបងយ៉ាត់ជន់ទៅណាបាត់ហើយធំណាស់ពុកម៉ែបងប្អូនអើយលេខ1បារាំងដាក់ផាំងលេខ1ខ្មែរហ្នឹងសុភាសិតបដៅពុកម៉ែបងប្អូនមានតែគេតន់អត់នោះលេខ1បារាំងដាក់ផាំងលេខ1ខ្មែរធំមកនៅក្រៅធំណាស់ពុកម៉ែបងប្អូនអូឡងចង់ប្រប៉ុនមេដៃខ្ញុំនេះធំជាងមេដៃផងនេះណូបងប្អូនអើយថ្ងៃហ្នឹងបងបាត់ទិញអីមកហូបច្រើនណាឡើងលើភ្នំជុំគ្នាបងប្អូននេះហុកដុតមែនហុកដុតមែនហុកដុតបងប្អូនហើយនេះគេមកដើមហើយកឡើងកំអាំងចានេះបាយអបបងប្អូនយើងទិញចឹងស្រួលហ្មងវ៉ាវឆ្ងាញ់ណាកូនតំណងអត់បងប្អូនអើយយើងអត់បានធ្វើអីទេហើយខ្ញុំធ្វើបានតែទៅជ្រូកស្ងោរឯងអូយមាត់ទៀតបងប្អូននេះចាត់មុតចកាវ៉ាវមន់ទៀតវ៉ាវលយមែនតានដល់តែឆ្ងាញ់ហ្មងបងប្អូននេះយើងហូបចឹងលើភ្នំបានហូបទៅជ្រឹងបងប្អូនអើយកម្រងនាងខ្ញុំថាយកទៅញ៉ាំនៅកន្លែងទឹកជ្រោះដើម្បីបានយូរទឹកសើមតែលាក់បន្តិចរៀងសាមពុទ្ធសានមកយកមកលឹមមកពុកម៉ែបងប្អូនយកមកចាំពេលភ្លឺហើយបងប្អូនអាចចង់ចុះទៅលេងទឹកជ្រោះហ្មងចាំទស្សនាការលេងទឹកជ្រោះទាំងអស់គ្នាពុកម៉ែបងប្អូនណាចាលើក្មេងៗញ៉ាំទៀតបងប្អូនអើយយើងមកផ្លូវឆ្ងាយចឹងយើងមានតែញ៉ាំហូបថ្ងៃដែរបងប្អូនដល់ពី10ជាហ្នឹងណាលាបដាហូបឲ្យអាំងទៅលេងទឹកហ្មងមកហត់នេះបន្លែសាច់ជ្រូកអាំងអត់សាច់ជ្រូកស្ងោរបងប្អូនស្ងោរទឹកពីហើយនំបញ្ចុកដៃនំចុកនៅក្រោយមកវ៉ាវមើលបន្លែតំណងណាពុកម៉ែបងប្អូនអូយនំបញ្ចុកទិញបាន1គីឡូអស់ទៀតតែសាច់ជ្រូកអត់ស្រង់ជ្រូកមកក្នុងផ្ទះស្ងោរហើយហ្នឹងហើយនឹងផាក់ទឹកបញ្ចុកទៀតមកក្រោយគៀនដៃវ៉ាវឆ្ងាញ់ណាស់មន់ទឹកពីបងប្អូនអត់បានដាក់ម្ទេសទេគាត់ថាខាត់ចាស់ហូបចាស់ទៅពេកយកទឹកលើជ្រលក់ឆាន់ឆៃស្ងោរបងប្អូនជ្រូកសាច់ជ្រូកស្ងោរឡើងមកថាបងប្អូននេះស្ងោរបែបនៅលើភ្នំមកបងប្អូនអត់មានស្ទះអីស្រួលទេបងប្អូនឡៃលោកអត់មានអីទេលោកសាច់ជ្រូកស្ងោរជ្រលក់ទឹកកាពីអត់បាទណៅនេះអូនោះតោះរៀបចំញ៉ាំព្រោះយើងនៅដំណើរវែងឆ្ងាយទៀតណាពុកម៉ែបងប្អូនតោះបាត់ទៅវិញប៉ាងកាន់បាត់ប៉ាកាន់បាត់ទេបងអីណាទេបងប្អូននាងខ្ញុំចាប់ផ្ដើមញ៉ាំម្ដាហើយតាអត់មានកបាត់បងប្អូនអត់មានកបាត់ជើងហែកញ៉ាំអត់កបាត់ទៅពេលចឹងបេះម្ដាបងប្អូនហើយផ្ទាប់ជាមួយបន្លែយើងស្រស់ហ្នឹងនាងខ្ញុំអត់ចេះញ៉ាំគល់ទេចេះញ៉ាំតែចុងស្លាតតបចាំមកនៅក្រោមមាននេះអាស្ដៃប្រុសនេះដាក់អត់ចេះញ៉ាំទេបងប្អូនហើយជាមួយនឹងនេះអីគេនំបញ្ចុកតែដាក់នំបញ្ចុកអត់ទេនេះដាក់នំបញ្ចុកមកទៅយើងហូបតាមឡើងទេចង់យកពីណានឯងចាហ្នឹងបើគេដាក់ស្រាយប្រុសតែនាងខ្ញុំមិនចេះញ៉ាំទេហើយបន្ទាប់មកយើងមានម្ទេសមួយម្ទេសចង់ម្ទេសបន្តិចចាសាច់ជ្រូក3ជាន់ទឹកជ្រលក់ទឹកកាពិវ៉ាវភាសារបស់ខ្ញុំទាំងអស់គ្នាពុកម៉ែបងប្អូនតោះឥឡូវហូបរបស់ខ្ញុំទាំងអស់គ្នាមកចាទីលឿនអត់ទេទីក្រៅទីក្រៅហើយស្អីក្រៅហើយអត់ញ៉ាំចុះអាឡៃមើលប្រាស់ហ៎ឃើញសាក់មាន់មានសាច់មាន់មានអីបងប្អូនខាងណាហើយដាក់ឆ្អឹងដាក់នឹងម្ដុំទៅមកបងឆ្ងាញ់ពុកម៉ែបងប្អូនអើយមកលើភ្នំហើយរៀងឃ្លានដែរអត់បានញ៉ាំអីផងចាំទៅលេងទឹកជ្រោះរបស់ខ្ញុំទាំងអស់គ្នាបងប្អូនណាបាយបាយប៉ុណ្ណឹងសិនបងប្អូន
ขวานลือตาทางอย่าเปิดมาเต้ต่อแต่ได้ปลอดจ้าพวกมันปอนเนี่ยยมมันบอกกลุ่มร้องทางยำอาหารnơi cái lại nhồi lên đi hai bên tay cái sập tới trong nhâm nơi cái lại tập chúa mới tới sập hiệp đá trong nhâm đá chẳng nó phong mai bông bồn cha dương đa đây miếng cà prong bị giặt phong mai bông bồn ơi phùa thì sao lừa phun nôm cho lang chẳng nó giờ mau cái lại nâng giờ mình ai bẹ bị chơi cay ngay cao đây dương bẹ bị chơi na đây miếng và tập hiệp chẳng phùa thì sao nên nhâm thọ ma chợt đó nên nhâm đằng bờ rọt đâu với nhâm hiện bẹ bị chơi ngay nên lúc trong tới khai là chẳng á cha vậy spray mà hộp mà ha tay lại tập chùa lưu sẽ lấy tập chùa sạn na ồ cái lụa đai trăm ở sạch hàng tay lật mỏng tức đó bằng tâm này cho để sụp búa lá niềng nhom thọp cà phê môn bay cồn phong chọc phong thọp đuôi mà đó lời này dân cho để cà phong bị giặt đẹp mệt say nè ở nơi đồng bằng đi nè mình đăng ấy phụ mai bông ôn ơi tham miên tập chua tay nên nhom thọp màu trắng nên nhom đăng trắng nè hiện ắt miền phơi đào để cả nên nhom xa máu miền phơi đào về lấy khăn mơ dú đây đọc chật trắng đấy cameraman cho số bùa cameraman mau lực đi mùi ấy rồi yeah giờ mà đã tập chưa tích tích hai làm pha vong mòn bụng mai bông ô nô hơi tạch che tái hiện miền mục bụng mai bông ôn miền mục tràn chính dương mau bờ ca pì nhom mau cả món hiện mấy suốt như nhom bộ phơn lời hiện này ha hiện đây sao những đằng bộ phơn ca ở té nè ắt thọp mau quạt hiện ba tay nên chúng thọp mau chẳng hiện ắt tây tềm rồi trở đòn chẳng đấy cha chắc đam miên tập chủ tịch tí ra bụng mày bằng ôn ơi ôi thò mà triệt tính đập ọt miền nén khơi có bút chắc thầy ọt ấy đâm mới vẽ một chắc lại cameraman chắc chuột mỏ tình ọt tắt chưa yeah đậpไปยังกันได้ปีอัดมีนไอช่วยตบđậpไปยังกันได้มวยมีนไอตบจังส่วนlời này dân cầm pông tay rồi còn lại là đi rồi ấy da cậu nên không có sập bài buộc mai bông ôn ơi bài khăng khăng ôi rồi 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 ai rồi
ខ្ញុំបានមកដល់ទីតាំងទឹកជ្រោះហើយស្អាតអត់ពុកម៉ែបងប្អូននេះទឹកជ្រោះដែលនេះខ្ញុំធ្លាប់មកលេងណាគឺបែបហ្នឹងទូចទូចអត់មានគេស្គាល់ទេអញ្ចឹងអត់មានភ្ញៀវទេសចរណាមកលេងទេតាំងកធិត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 តាក់កធិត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 យ៉ាបានហើយអង្គយកកូននោះបងអូននេះខ្ញុំបានមកដល់ទីតាំងទឹកជ្រោះដែលនេះខ្ញុំបាននិយាយនឹងហើយអូយត្រជាក់ចំហាយក្លិនធម្មជាតិសាក់ថ្មជីវិតបែបធម្មជាតិ 100% អូយមកដល់នេះយើងអាចរងបែបធម្មជាតិបានត្រជាក់ខ្លាំងណាស់ពុកម៉ែបងប្អូនណាមកដល់យើងឡើងមកយើងបែកញើសតែដល់ពេលយើងបានចុះទឹកអូត្រជាក់ខ្លាំងណាស់ពុកម៉ែបងប្អូនអើយអូត្រជាក់ខ្លាំងណាស់ពុកម៉ែបងប្អូនអើយចាពុកម៉ែបងប្អូនអើយត្រជាក់ដូចទឹកកកហ្មងពុកម៉ែបងប្អូនវ៉ាវអើយចុះទឹកអត់ដល់5នាទីតានីមកញាត់ទៀមតានីព្រោះត្រជាក់ខ្លាំងតែយើងចូលដល់មានការប្រុងប្រយ័ត្នរៀងមានស្លាយល្អៗចឹងណាពុកម៉ែបងប្អូនបែបត្រជាក់ខ្លាំងណាស់វ៉ាវvery good very good អូចាក់ខ្លាំងណាស់ពុកម៉ែបងប្អូនអើយស្ដាប់សំឡេងទឹកហូរមិនហត់តែខ្ញុំនេះហើយចាពុកម៉ែបងប្អូនស្រីនិងម៉ាក់ខ្ញុំបងប្អូនខ្ញុំក៏បានឡើងមកដល់ហើយគាត់យួរតែរបស់ហូបហីកៅអៅមកមួយទឹកនឹងពុកម៉ែបងប្អូនអើយមើលអូនទៅនឹងខ្ញុំបានមកដល់ហើយតិចបេះដូងទេសភាពព្រៃភ្នំយួរមហូបបែបរោគរាកចាពុកម៉ែបងប្អូនពេលនេះខ្ញុំបានរើមហូបមកដល់កន្លែងទឹកជ្រោះហើយឥឡូវនេះខ្ញុំកំពុងចាប់ផ្ដើមញ៉ាំម្ដងទៀតមុននឹងថាញ៉ាំនៅលើដល់ពេលទៅអត់សូវតំណងអញ្ចឹងចង់មកញ៉ាំទឹកជ្រោះបងប្អូនទស្សនាអញ្ចឹងណាពុកម៉ែបងប្អូនចាតែសាន់ទឹកដីហ្នឹងយើងញ៉ាំបដាស្ដាប់សំឡេងទឹកជ្រោះបដាពុកម៉ែបងប្អូនឆ្ងាញ់ខ្លាំងឆ្ងាញ់ខ្លាំងអត់មានជាព្រាមានអីចាំត្រូវពុកម៉ែបងប្អូនអើយយើងមិនញ៉ាំដៃអញ្ចឹងហើយមកវិញឲ្យបានច្រើនណាមិនបានអីទេបន្ទប់អីទេបងប្អូនអត់មកបានដើរលេងព្រៃភ្នំកន្លែងតែគេមកតែអត់ដល់បងប្អូនណាអត់ដល់តែគេធ្វើមកទេបានមក
ចាពុកម៉ែបងប្អូនពេលនេះនាងខ្ញុំបានទៅផ្ទះវិញហើយនាងខ្ញុំបានមុជទឹកជ្រោះនិងញ៉ាំអាហារនៅលើភ្នំរួចហើយឥឡូវនេះខ្ញុំកំពុងតែចាប់ផ្ដើមធ្វើដំណើរចុះពីលើភ្នំទៅផ្ទះវិញហើយព្រោះរៀងអាសៀលដែរហើយម៉ោង2ជាងចាអរគុណពុកម៉ែបងប្អូនដែលតាមដានទស្សនា Channel YouTube នាងខ្ញុំសូមជួយ Subscribe ផងដើម្បីនាងខ្ញុំមានកម្លាំងចិត្តធ្វើបន្តទៅទៀតនិងមានវីដេអូថ្មីថតទីកន្លែងស្អាតៗដែលបងប្អូនទស្សនាទាំងអស់គ្នាអរគុណជម្រាបលាបាយបាយ